ោកហ៊ុនសែនព្រមមានចាត់វិធានការបន្ទប់ស្ថានភាពបោះឆ្នោតនិងស្នើធ្វើវិសោធនកម្មច្បាប់បន្ថែមដើម្បីហាមលោកសំរងស៊ីកុំឲ្យជួយគណៈបកសង្គ្រោះជាតិលោកកម្មសខាដាស់តឿនឲ្យសកម្មជនបកប្រុងប្រយ័ត្នចំពោះការធ្វើទុកបុកម្នេញខណៈដែលគណៈបកសង្គ្រោះជាតិទទួលបានការគាំទ្រកាន់តែខ្លាំងលោកកឹមសុខថាគ្មានទេយុត្តិធម៌បើលោកហ៊ុនសែនមិនចូលឆ្លើយតទល់ក្នុងតុលាការក្រសួងការបរទេសអាមេរិកថាកម្ពុជានៅមិនទាន់គោរពបានពេញលេញតាមស្តង់ដារនៅក្នុងការលុបបំបាត់អំពើជួញដូរមនុស្សនៅឡើយនិងព័ត៌មានដទៃទៀតរបស់ទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃពុធទី28ខែមិថុនាឆ្នាំ2017បាទពីរាជធានីពីរដ្ឋធានី Washington ខ្ញុំបាទមុននារ៉េតសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកនាងក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទគណៈបកនយោបាយអ្នកច្បាប់និងអ្នកវិភាគលើកឡើងថាគម្រោងចង់ធ្វើវិសោធនកម្មស្ដីពីច្បាប់គណៈបកនយោបាយរបស់លោកហ៊ុនសែនមិនឲ្យទាន់ដិតលោកលាន់នៅក្នុងកិច្ចការបកគឺជារឿងរំលោភរដ្ឋធម្មនុញ្ញនិងផ្ទុយពីអនុសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងនយោបាយអ្នកវិភាគពន្យល់ថាលោកនាយករដ្ឋមន្ត្រីគួរតែយកចិត្តទុកដាក់ទៅលើការធ្វើការកែទម្រង់ការគ្រប់គ្រងរដ្ឋប្រសើរជាងការចង់ធ្វើច្បាប់ដើម្បីកម្ចាត់មនុស្សម្នាក់ដើម្បីផ្ចាញ់ផ្ចាលឬក៏សងសឹកបែបដដែលដែលនាំឲ្យគណៈបកកាន់អំណាចឆ្ពោះទៅរកភាពបរាជ័យលើលទ្ធផលបោះឆ្នោតពេលខាងមុខទៅវិញទេលោកទីនសាករិយារៀបការជំនួយព័ត៌មាននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមមានធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយបន្ថែមទៀតដើម្បីរារាំងកុំឲ្យទណ្ឌិតលោកលាន់កិច្ចការរបស់គណៈបកនយោបាយលោកហ៊ុនសែនថ្លែងបែបនេះនៅព្រឹកថ្ងៃទី28មិថុនាក្នុងពិធីខួបលើកទី66ឆ្នាំថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនស្នើឲ្យតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជារបស់លោកត្រូវពិនិត្យមើលច្បាប់ស្ដីពីគណៈបកនយោបាយឡើងវិញដើម្បីធ្វើវិសោធនកម្មច្បាប់នេះដែលចែងពីទណ្ឌិតមិនអាចលោកលាន់ក្នុងកិច្ចការគណៈបកនយោបាយបានកុំឲ្យពួកដែលគេហៅអ្នកទោសធ្វើសកម្មភាពតាមរបៀបនេះព្រោះរឿងនេះគឺជារឿងផ្លូវច្បាប់มันអាចលេងសើចបានទេនៅក្នុងដំណើរការប្រជាធិបតេយ្យយើងមិនបានខ្លាចអ្នកទេក៏ប៉ុន្តែយើងមិនចង់ឲ្យអ្នកមកច្បូកច្បល់ជាមួយនឹងអ្វីដែលជាសមិទ្ធផលរបស់ប្រទេសជាតិបើអ្នកចិត្តស្ងួតអញ្ជើញមកទ្វារបើកចំហរួចហើយអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងមានប្រសាសន៍ថាលោកហ៊ុនសែនគួរតែធ្វើច្បាប់ដើម្បីឲ្យមេដឹកនាំខ្មែរមានការបង្រួមជាតិវិញប្រសើរជាងគ្រាន់តែចង់ធ្វើច្បាប់ដើម្បីកម្ចាត់គ្នាដោយសារតែខ្លាចអត្តពលលោកសំរងស៊ីបែបនេះលោកមេធាវីហងកំសួនបញ្យល់ថាគម្រោងចង់ធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនៅពេលនេះរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនគឺជារឿងផ្ទុយពីរដ្ឋធម្មនុញ្ញនិងកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងនយោបាយលោកមេធាវីបញ្ជាក់ថាទណ្ឌិតគ្រាន់តែជាអ្នកមានទោសដែលត្រូវគេឃុំឃាំងឬរត់គេចពីការឃុំឃាំងតែមិនមែនមានន័យថាគាត់គ្មានសិទ្ធិបញ្ចេញមតិយោបល់ពាក់ព័ន្ធនឹងរឿងគណៈបកនយោបាយណាមួយនោះទេអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាការចង់ធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះលោកមើលឃើញថាលោកហ៊ុនសែនប្រើលបាយនយោបាយដដែលៗក្នុងការដាក់ទោសទណ្ឌលោកសំរងស៊ីច្បាប់ស្ដីពីគណៈបកនយោបាយមាន11ចំពុកនិង46មាត្រាមាត្រា4នៃច្បាប់នេះចែងថាគ្រប់គណៈបកនយោបាយមានសិទ្ធិស្មើគ្នាក្នុងការទទួលបុព្វសិទ្ធិនិងការយកចិត្តទុកដាក់ដោយស្មើភាពគ្នាពីរាជរដ្ឋាភិបាលនិងអាជ្ញាធរគ្រប់ជាន់ថ្នាក់ខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរាជធានីភ្នំពេញបាទលោកនាងជាទីមេត្រីតុលាការកំពូលនឹងសម្រេចឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលជាដើមបណ្ដឹងលើសំណុំរឿងលោកកឹមសុខចូលបំភ្លឺឬមិនចូលបំភ្លឺនៅក្នុងបន្ទប់សវនាការនៅថ្ងៃទី5ខែកក្កដាខាងមុខលោកមេធាវីការពារក្តីឲ្យលោកកឹមសុខបានប្តឹងទាមទារឲ្យលោកហ៊ុនសែនឲ្យមកតតល់ជាមួយលោកកឹមសុខនៅមុខតុលាការលោកហ៊ុំចម្រើនរៀបការជំវិញព័ត៌មាននេះក្រោយពេលចៅក្រមជំនុំជម្រះនៃតុលាការកំពូលផ្តល់ឱកាសភ្លាមលោកកឹមសុខបានដើរសំដៅយ៉ាងស្វាហាប់ទៅឈរនៅមុខអង្គចៅក្រមក្នុងទឹកមុខញញឹមញញែមហាក់ពុំមានការភិតភ័យឡើយលោកកឹមសុខបញ្ចេញយោបល់ប្រមាណ10នាទី
ដែលចំណុចសំខាន់គឺលោកទទូចស្នើឲ្យដើមបណ្ដឹងគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកតទល់ក្នុងសវនាការជាមួយលោកតាក់ទងនឹងបញ្ហានេះមេធាវីការពារក្តីឲ្យដើមបណ្ដឹងគឺលោកគីតិចឆ្លើយតបភ្លាមៗនៅក្នុងបន្ទប់សវនាការដោយលើកឯកសារបង្ហាញដែលអះអាងថាលោកនាយករដ្ឋមន្ត្រីបានប្រកល់សិទ្ធិឲ្យលោកឆ្លើយតបជំនួសក្នុងនាមជាដើមបណ្ដឹងគឺគ្រប់គ្រាន់ទៅហើយលោកហៅការបកស្រាយរបស់អ្នកវិភាគសង្គមរូបនេះថានិយាយច្រើនគ្មានដឹងក្បាលដឹងកន្ទុយឥតប្រយោជន៍ភ្លាមៗនោះចៅក្រមជំនុំជម្រះនៃតុលាការកំពូលបានអនុញ្ញាតឲ្យអ្នកវិភាគសង្គមលោកកឹមសុខឡើងពន្យល់បន្ថែមបន្ទាប់ពីលោកបានលើកដៃស្នើសុំម្ដងជាពីរដងថាបញ្ហាដែលលោកស្នើឲ្យលោកនាយករដ្ឋមន្ត្រីតទល់ក្នុងសវនាការដើម្បីឲ្យលោកអាចសួរដេញដោលនៅចំពោះមុខអង្គចៅក្រមដើម្បីបញ្ចប់ការជំនុំជម្រះក្តីបានឆាប់រហ័សចំណែកមេធាវីការពារក្តីឲ្យជន់ត្រូវចោតមានប្រសាសន៍ថាការកោះហៅដើមបណ្ដឹងមកតទល់ជាមួយចុងចោតនៅក្នុងតុលាការគឺជារឿងត្រឹមត្រូវបំផុតដែលបង្ហាញឲ្យឃើញពីដំណាភៀបនិងអិរិយាបថពិតប្រាកដនៃបំណងរបស់ដើមបណ្ដឹងថាតើដើមបណ្ដឹងសុខចិត្តឬចោតប្រកាន់យ៉ាងណាដើម្បីឲ្យចុងចោតបានស្ដាប់ផ្ទាល់ហើយមានសិទ្ធិឆ្លើយតបនឹងលោកនាយករដ្ឋមន្ត្រីដែលបណ្ដឹងទូបីគាត់ជាប្រធានគណៈបកកណ្ដាលអំណាចក្តីគាត់ជាប្រមុខរដ្ឋាភិបាលក្តីកាលណាមានការបណ្ដឹងដល់គ្នានៅតុលាការគឺគាត់ទាំងពីរហ្នឹងគឺមានឋានៈស្មើគ្នាក្នុងចំពោះមុខច្បាប់គឺមិនអាចយកទូនាទីឬក៏ឋានៈក្នុងពោះមកជាសំអាងឬក៏សង្កត់ទៅលើភាគីអានឹងវាអត់មានយុត្តិធម៌ទេត្រង់ហ្នឹងហើយដែលកងក្តីខ្ញុំក៏ដូចជាខ្ញុំជាមេធាវីទាមទារឲ្យទាំងភាគីដែលបណ្ដឹងទាំងចុងចម្លើយហ្នឹងគឺតទល់គ្នានៅចំពោះមុខតុលាការទើបរកយុត្តិធម៌ឃើញបានអ្នកខ្លាំមើលបញ្ហាសង្គមនិងនយោបាយលោកកឹមសុខត្រូវបានតំណាងអាយកានៃតុលាការក្រុងភ្នំពេញលោកសៀងសុខចោតប្រកាន់តបតាមបណ្ដឹងមេធាវីតំណាងដោយអាណត្តិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកគីតិចបន្ទាប់មកលោករស់ពិសិដ្ឋជាចៅក្រមស៊ើបសួរចេញដីកាឃុំខ្លួននៅពន្ធនាគារព្រៃសរកាលពីថ្ងៃទី17កុម្ភៈជាថ្ងៃដែលលោកកឹមសុខចូលបំភ្លឺនៅតុលាការបានលននាងជាទីមេត្រីឈ្មោះឈើល្បីឈ្មោះម្នាក់ឈ្មោះលោកស្រីហេងសំនៀងហើយយាយព្រឿងនៅឯខេត្តស្ទឹងត្រែងឯនោះត្រូវបានសាលាដំបងរាជធានីភ្នំពេញនេះកាលពីថ្ងៃអង្គារទី27ម្សិលមិញកាត់ទោសឲ្យជាប់ពន្ធនាគារ2ឆ្នាំពីបទប្រមូលអនុផលព្រៃឈើខុសច្បាប់និងពិន័យជាប្រាក់50លានរៀលឬប្រហែល 12,500 ដុល្លារសហរដ្ឋអាមេរិកឥឡូវនេះយើងនឹងជួបសម្ភាសន៍ផ្ទាល់ជាមួយលោកប៉ែនប៊ូណាមន្ត្រីជាន់ខ្ពស់ផ្នែកស៊ើបអង្កេតរបស់អង្គការអាត់ហុកជំវិញរឿងនេះបាទសូមជម្រាបសួរលោកប៉ែនប៊ូណាបាទបាទសូមជម្រាបសួរលោកប៉ែនប៊ូណាដោយលោកបានជ្រាបស្រាប់ហើយតឡាការសាលាដំបូងហ្នឹងកាត់ទោសឲ្យលោកស្រីហេងសំនៀងហើយយាយព្រឿងឲ្យជាប់ទោសដល់ទៅ2ឆ្នាំតើលោកយល់យ៉ាងណាដែរចំពោះទោសទណ្ឌនេះបាទបាទចំពោះខ្ញុំជាអ្នកស្រឡាញ់ធនធានធម្មជាតិទីផ្សេងព្រៃឈើគឺទោសដែលកំណត់ដោយសាលាដំបងទីនេះកំពេញគឺថាស្រាលណាស់ដោយយើងប្រៀបធៀបពីទំហំនៃការបាត់បង់ព្រៃឈើដោយសារឈ្មោះឈើម្នាក់ហ្នឹងបាទអញ្ចឹងយើងគិតថាអ្វីដែលយើងក៏សម្គាល់ហ្នឹងគឺមានអំពើពុករលួយនៅក្នុងចំនួនឈើថែមទៀតពីព្រោះមានភស្តុតាងច្បាស់តាមរយៈខ្សែវីដេអូដែលឈ្មោះឈើរបស់បានបង្ហោះហើយលោកឈ្មោះឈើរបស់បានប្រាប់ទាំងថាឈ្មោះនេះត្រូវផ្ដល់សម្ដោកទៅឲ្យសមត្ថកិច្ចជឿនទៅចំនួនឈើរបស់ឈ្មោះឈើដែលបានសម្រាប់ច្បាស់អញ្ចឹងចំពោះការយល់ឃើញរបស់លោកនៅតាមការស៊ើបអង្កេតកន្លងមកហ្នឹងគឺលោកយល់ថាបាត់ល្មើសការផ្ដន់ទីទុះប៉ុណ្ណេះមិនទាន់សំលមមទេតើទុះទាន់ប៉ុណ្ណាដែរទៅដែលលោកគិតថាអាចសំលមមនឹងការប្រព្រឹត្តបទល្មើសព្រៃឈើនេះបាទតើបទល្មើសព្រៃឈើនេះមិនត្រឹមតែពាក់ព័ន្ធជាមួយនឹងធនធានធម្មជាតិទេគឺពាក់ព័ន្ធជាមួយនឹងអំពើពុករលួយថែមទៀតពីព្រោះចំនួនឈើនេះអាចសម្រេចទៅបានលុះត្រាតែមានការខុបខិតគ្នារវាងឈ្មោះបាទហើយនឹងសមត្ថកិច្ចដែលជាអ្នកការពារព្រៃឈើនិងការពារសុខភាពសង្គមបាទជាពិសេសនៅខេត្តស្ទឹងត្រែងហ្នឹងយើងឃើញថាចំនួនឈើហ្នឹងរាប់ឆ្នាំមកហើយដោយសារឈ្មោះយើងយាយព្រឿងហ្នឹងបាទហើយបើសិនទៅតាមសង្គមឈើនៃការបាត់បង់ជាពិសេសអំពើមួយដែលធ្ងន់ធ្ងរបំផុតគឺជាអំពើពុករលួយបាទដែលមិនមែនតែពីព្រឹកម្នាក់ទេដែលជាប់ពាក់ព័ន្ធទៅនឹងមនុស្សជាច្រើនទៀតដែលធ្វើឲ្យ
ប្រតិបត្តិការឈើដឹកនាំឈើចេញពីខេត្តស្ទឹងត្រែងទៅដល់ព្រំដែនវៀតណាមហ្នឹងសម្រាប់បានបាទហើយមិនមែនត្រឹមតែខេត្តស្ទឹងត្រែងមួយត្រូវតពន់ច្រើនខេត្តទៀតកញ្ចេះកំពង់ចាមត្បូងឃុំជាដើមបាទលោកប៉ែនបណ្ណាតាមពិតទៅគឺរដ្ឋាភិបាលកម្ពុជាហ្នឹងគឺមានការតាំងចិត្តដែរនៅក្នុងសេចក្តីប្រកាសម្ដងជាពីរដងតាក់ទងជាមួយនឹងការប្រយុទ្ធប្រឆាំងនិងការកាប់បំផ្លាញព្រៃឈើបើទោះជាមានរបាយការណ៍ថ្មីៗរបស់អង្គការស៊ើបអង្កេតផ្នែកបរិស្ថានអន្តរជាតិមួយថាការនាំឈើចេញទៅឯប្រទេសវៀតណាមហ្នឹងមានទំហំសន្ធឹកសន្ធាប់នៅក្នុងពេលហាមឃាត់ឥឡូវនេះរដ្ឋាភិបាលបានផ្ដន់ទាសប្រន់ទាសទោសលោកស្រីហៅថាយាយព្រឿងនេះ2ឆ្នាំអញ្ចឹងនៅសល់តែ16ខែទៀតទេបើយើងគិតតាំងពីថ្ងៃចាប់ខ្លួនលោកស្រីគឺលោកស្រីនឹងរួចខ្លួនចាំបើវិលមករកការសូកប៉ាន់បတ်ល្មើសនៃការសូកប៉ាន់បើសិនជាលោកជាមន្ត្រីខាងស៊ើបអង្កេតផ្នែកសិទ្ធិមនុស្សដែរដឹងថាមានការសូកប៉ាន់អីដូច្នេះតើតើរដ្ឋាភិបាលគួរចាត់ការយ៉ាងដូចម្ដេចតាក់តងជាមួយនឹងរឿងនេះឬក៏ប្រជាពលរដ្ឋមានភារកិច្ចអ្វីខ្លះនឹងអាចធ្វើឲ្យរដ្ឋាភិបាលមានព័ត៌មានឬក៏អង្គភាពប្រយុទ្ធប្រឆាំងអំពើពុករលួយអាចចាត់ការបន្តរឿងនេះបន្ថែមទៀតបាទបាទយើងយោងតាមក្រមព្រហ្មទណ្ឌមាត្រាទី528ហើយនិង529បានផ្ដល់សិទ្ធិពេញលេញទៅដល់អ្នករាជការសាធារណៈក៏ដូចជាពលរដ្ឋទទួលអនុត្តរបស់ឆ្នោតព្រមទាំងអ្នកសាព័ត៌មានប្រជាពលរដ្ឋទាំងអស់បាទនៅខេត្តស្ទឹងត្រែងក៏ដូចនៅខេត្តនានាដែរគឺថាត្រូវតែចូលរួមក្នុងការដាក់បណ្ដឹងបរិហារបាទមានន័យថាបើសិនជាអ្នករាជការសាធារណៈឬពលរដ្ឋទទួលអំណាចដោយការបោះឆ្នោតសាធារណៈដោយការបោះឆ្នោតលោកបានដឹងពីបទល្មើសអក្រិតដែលកើតឡើងទៅជាបទល្មើសព្រៃឈើបទល្មើសពងអលួយហើយលោកមិនបានដាក់បណ្ដឹងបរិហារចំពោះបទអក្រិតនឹងមួយឆ្នាំទេលោកនឹងត្រូវទទួលទោសបាទចំពោះប្រជាប្រដ្ឋដូចគ្នាដែរចំពោះអ្នកកសែតដូចគ្នាដែរយើងឃើញថាកន្លងមកអ្នកកសែតអ្នកសាស្ត្រព័ត៌មានប្រជាប្រដ្ឋយើងតែរាយការណ៍តាមសារព័ត៌មានឬក៏តាមរយៈទីបណ្ដឹងផ្ទាល់មាត់ធ្វើឲ្យប្រសិទ្ធភាពនៃការចាត់វិធានការរបស់ស្ថាប័នតុលាការហ្នឹងនៅមានកម្រិតអញ្ចឹងយើងសូមឲ្យទាំងអស់គ្នាបាទទាំងមន្ត្រីទាំងប្រជាពលរដ្ឋទាំងអស់ត្រូវតែដាក់បណ្ដឹងប្រហារទៅថាបានអាយកាហើយថាបានអាយកាលោកក៏ត្រូវតែចាត់វិធានការចំពោះគ្រប់បណ្ដាទាំងអស់ជាពិសេសបណ្ដាមីព្រៃឈើបណ្ដាមីអំពើពុករួយដែលពាក់ព័ន្ធជាមួយខ្លួនពុករួយដែលធ្វើឲ្យការបាត់បង់សិទ្ធិធម្មជាតិហ្នឹងហើយបើមិនដូច្នេះយើងទាំងអស់គ្នាចូលរួមក្នុងការបំបត្តិអំពើពុករួយដែលធ្វើឲ្យធនធានធម្មជាតិយើងបាត់បង់មិនមែនតែព្រៃឈើរដ្ឋសម្បត្តិសាធារណៈរបស់រដ្ឋដីព្រៃភ្នំបឹងនិងធនធានរ៉ែទាំងអស់ហ្នឹងប្រកបជាមិនត្រូវបានពុះស្កាត់បានដោយជោគជ័យបាទហើយបើទាំងអស់គ្នាចូលរួមយើងគិតថាការពុះស្កាត់នៃការបាត់បង់ធនធានធម្មជាតិហ្នឹងគឺត្រូវកាត់បន្ថយហើយជាពិសេសយើងរួមគ្នាបំបត្តិនិតនភាពពីពលនិតនភាពនឹងហើយធ្វើឲ្យបង្កើតទៅជាអង្គពុករលួយគឺបង្កើតបានទៅជាអង្គបពុអញ្ចឹងនីតិរដ្ឋគឺស្មារតីចំពោះមុខច្បាប់គឺអ្នកដែលប្រព្រឹត្តល្មើសត្រូវតែទទួលទោសបាទបាទសូមអរគុណលោកប៉ែនបណ្ណាត្រឹមប៉ុណ្ណេះបាទសូមជម្រាបលាសិនបាទបាទបាទសូមជម្រាបលាបាទបលននាងជាទីមេត្រីតកតងជាមួយនឹងការជួញដូរមនុស្សឯណោះវិញរបាយការណ៍ស្ដីពីការជួញដូរមនុស្សឆ្នាំ2017របស់ក្រសួងការបរទេសអាមេរិកផ្សាយកាលពីថ្ងៃទី27ម្សិលមិញរកឃើញថារដ្ឋាភិបាលកម្ពុជានៅមិនទាន់គោរពបានពេញលេញតាមបទដ្ឋានអបបរមាដើម្បីលុបបំបាត់អំពើជួញដូរមនុស្សនៅឡើយទេរបាយការណ៍នេះបន្តរក្សាចំណាត់ថ្នាក់កម្ពុជាក្នុងការលុបបំបាត់អំពើជួញដូរមនុស្សនៅត្រឹមកម្រិតលេខ2ដូចឆ្នាំ2016ដដែលប្រទេសដែលបានចំណាត់ថ្នាក់លេខ2នេះគឺមានន័យថាជាប្រទេសដែលមិនទាន់គោរពបានពេញលេញតាមបទដ្ឋានអបបរមានៃការលុបបំបាត់អំពើជួញដូរមនុស្សក៏ប៉ុន្តែបានខិតខំប្រឹងប្រែងដែរប
ញ្ហាធំធំដែលរដ្ឋាភិបាលកម្ពុជានៅមិនទាន់បានបំពេញតាមស្តង់ដារអបបរមានេះរួមមានការខកខានមិនបានស៊ើបអង្កេតឬក៏កាត់ទោសមន្ត្រីរដ្ឋាភិបាលដែលសំគំនិតប្រព្រឹត្តអំពើពុករលួយនិងចូលដៃនាំឲ្យមានអំពើជួញដូរមនុស្សក្នុងវិស័យជាច្រើនម្យ៉ាងទៀតតុលាការកម្ពុជានៅតែដោះស្រាយបិទបញ្ចប់សំណុំរឿងអំពើជួញដូរផ្លូវភេទជាថ្នូរនឹងលុយកាក់ជាជាងការកាត់ទោសដាក់ពន្ធនាគាររបាយការណ៍ដដែលនេះក៏បានគូបញ្ជាក់ផងដែរថារដ្ឋាភិបាលនៅតែមិនទាន់បានចេញគោលការណ៍ណែនាំអនុញ្ញាតឲ្យប្រើប្រាស់បច្ចេកទេសស៊ើបអង្កេតសម្ងាត់នៅក្នុងប្រតិបត្តិការប្រយុទ្ធប្រឆាំងទៅនឹងអំពើជួញដូរមនុស្សនៅឡើយទេក្រសួងការបរទេសសហរដ្ឋអាមេរិកបានស្នើឲ្យរដ្ឋាភិបាលកម្ពុជាធ្វើការស៊ើបអង្កេតឲ្យបានម៉ត់ចត់ផ្ដន់ទាទោសអំពើជួញដូរមនុស្សនិងកាត់ទោសអក្រិតជនជួញដូរផ្លូវភេទនិងជួញដូរកម្លាំងពលកម្មឲ្យបានតឹងរឹងជាទីបំផុតដោយត្រូវកាត់ទោសទាំងមន្ត្រីរដ្ឋាភិបាលដែលសំគំនិតផងដែរបាទលោកអ្នកនាងកញ្ញាជាទីមេត្រីដើម្បីចូលរួមរំលឹកខួប1ឆ្នាំនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីទូរទស្សន៍អាស៊ីសេរីនឹងផ្សាយជូនកម្មវិធីពិសេសរយៈពេល3ថ្ងៃគឺពីថ្ងៃសៅរ៍ទី8ខែកក្កដាដល់ថ្ងៃច័ន្ទទី10ខែកក្កដាចាប់ពីម៉ោង 8:35 នាទីដល់ម៉ោង 9:35 នាទីយប់មកនៅកម្ពុជាយើងនឹងមានសេចក្តីរាយការណ៍មួយចំនួនទាក់ទងទៅនឹងការស្វែងរកយុត្តិធម៌ជូនលោកបណ្ឌិតកែមលីស្ថានភាពភរិយានិងកូនរបស់លោកព្រមទាំងប្រវត្តិសង្ខេបនិងដំណើរជីវិតលោកបណ្ឌិតកែមលីផងដែរសូមលោកអ្នកនាងរងចាំទស្សនាកម្មវិធីជាពិសេសនេះដោយមេត្រីបានលោកនាយកជាទីមេត្រីលោកហ៊ុនសែនអះអាងថាគណៈបកកាន់អំណាចមិនអោយអ្នកផ្សេងឈ្នះដើម្បីសរសេរប្រវត្តិសាស្ត្រកម្ពុជាឡើយលោកថាបើអ្នកដតីសរសេរប្រវត្តិសាស្ត្រគេអាចសរសេរត្រឡប់ថាអតីតព្រះមហាក្សត្រព្រះនរោត្តមសីហនុគឺជាជនក្បត់ជាតិលើកទី2លោកលេងម៉ាលីមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះតែយើងមានកតបកិច្ចការពារនៅសន្តិភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសបញ្ជាក់ទៅសមាជិកគណៈបកប្រជាជនកម្ពុជាថាគ្មានឱកាសសម្រាប់ឲ្យអ្នកដតីដែលជាអ្នកចាញ់សរសេរប្រវត្តិសាស្ត្រទេគឺមានតែអ្នកឈ្នះដែលជាអ្នកសរសេរប្រវត្តិសាស្ត្រប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីបែបនេះគឺលោកយកគំរូយោងទៅនឹងប្រវត្តិសាស្ត្រក្នុងសម័យកាលចន្លោះពីឆ្នាំ1953ដល់ឆ្នាំ1970ដែលសរសេរដោយរបបសង្គមរាស្ត្រនិយមសម្តេចព្រះនរោត្តមសីហនុព្រះអង្គគឺជាព្រះបិតាជាតិប៉ុន្តែខុសត្រូវតែមួយថ្ងៃប៉ុណ្ណោះថ្ងៃ18ខែមីនាឆ្នាំ1970លន់នល់ធ្វើរដ្ឋប្រហារបានសម្រេចគេខ្លាចទៅជាអ្នកឈ្នះគេក៏ចាប់ផ្ដើមសរសេរប្រវត្តិសាស្ត្រភ្លាមថាសម្តេចព្រះនរោត្តមសីហនុគឺជាជនក្បត់ជាតិហើយលន់នល់គឺជាអ្នកស្នេហាជាតិលោកនាយករដ្ឋមន្ត្រីបារម្ភថាបើទុកឲ្យអ្នកដតីសរសេរប្រវត្តិសាស្ត្រគេអាចសរសេរត្រឡប់អតីតព្រះមហាក្សត្រសម្ដេចព្រះនរោត្តមសីហនុជាជនក្បត់ជាតិលើកទី2ទោះជាលោកមិនបានថ្លែងដោយចំពោះថាអ្នកដតីនោះជានរណាឬជាបកនយោបាយប្រជែងគណៈបកប្រជាជនទេប៉ុន្តែយ៉ាងហោចណាស់លោករំលឹកសម្ដៅចំឈ្មោះលោកសំសារីដែលជាឪពុករបស់លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបើសិនទុកឲ្យអ្នកដតីតើទួលជោគជ័យនេះច្បាស់ជាអាចជន់ក្បត់ជាតិសំសារីសើងអកខាញ់ស៊ីមវ៉ាវានឹងខ្លាយជារដ្ឋបរោះជាវីរៈបរោះជាតិហើយសម្ដេចព្រះនរោត្តមសីហនុដែលជាព្រះបិតាជាតិរបស់យើងទាំងអស់គ្នានឹងខ្លាយទៅជាជន់ក្បត់ជាតិសាជាថ្មីបរោះទៀតសារបញ្ជាក់ជាសាធារណៈរបស់លោកនាយករដ្ឋមន្ត្រីពេលនេះជាលើកទី2ហើយគឺមួយសប្តាហ៍បន្ទាប់ពីក្រសួងការពារជាតិសម្ពោធការចងក្រងប្រវត្តិតស៊ូប្រឆាំងប៉ុលពតនិងកម្មវិធីនយោបាយឈ្នះឈ្នះរបស់លោកហើយផ្ដួចផ្ដើមគំនិតជំរុញចលនាស្នើសុំទៅក្រសួងអប់រំឲ្យដាក់បញ្ចូលក្នុងកម្មវិធីសិក្សារបស់ជាតិមន្ត្រីនាំពាក្យក្រសួងការពារជាតិនិងក្រសួងអប់រំយល់ថាប្រវត្តិតស៊ូនិងកម្មវិធីនយោបាយឈ្នះឈ្នះរបស់លោកហ៊ុនសែនជាប្រវត្តិសាស្ត្រដែលមនុស្សជំនាន់ក្រោយគួរយល់ដឹងប៉ុន្តែត្រូវពិភាក្សាគ្នាច្រើនថែមទៀត
ទាក់ទងនឹងការដាក់បញ្ចូលប្រវត្តិនេះក្នុងកម្មវិធីសិក្សាជាតិត្រូវបានអ្នកវិភាគនយោបាយឯករាជ្យគឺបណ្ឌិតឡាវម៉ុងហៃយល់ថាមិនទាន់ត្រឹមត្រូវទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ថាគណបកប្រជាជនកម្ពុជាមានកាតព្វកិច្ចការពារគណបកខ្លួនការពាររបបប្រជានិយមអាស្រ័យធម្មនុញ្ញការពាររាជបល្ល័ង្កនិងព្រះមហាក្សត្រប៉ុន្តែកាលពីឆ្នាំ2005លោកនាយករដ្ឋមន្ត្រីធ្លាប់ព្រមានទៅសម្ដេចក្រមព្រះនរោត្តមរណឫទ្ធឲ្យពិនិត្យពិចារណាឡើងវិញថាតើត្រូវទុករបបប្រជានិយមឬធ្វើសាធារណរដ្ឋបើសិនជាសន្ធិសញ្ញាបំពេញបន្ថែមស្ដីពីព្រំដែនកម្ពុជាវៀតណាមពិបាកចុះហត្ថលេខានៅពេលនោះខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញបាទលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិអះអាងថាការកើនឡើងនៃការគាំទ្រគណៈបក្សប្រឆាំងនឹងធ្វើឲ្យផ្លូវនយោបាយកាន់តែតូចចង្អៀតហើយលោកក៏បានដាស់តឿនឲ្យសកម្មជនទាំងអស់បង្កើនការប្រុងប្រយ័ត្នចំពោះការធ្វើទុកបុកម្នេញផ្សេងៗលោកចិនជេថាមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះនៅថ្ងៃទី28ខែមិថុនាលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិថ្លែងទៅកាន់មេឃុំទើបជាប់ឆ្នោតនិងអ្នកគាំទ្រប្រមាណ300នាក់នៅឃុំពន្លៃស្រុកបរិបូរខេត្តកំពង់ឆ្នាំងត្រូវធ្វើការងារនៅមូលដ្ឋានឬធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតឆ្នាំ2018ដោយប្រុងប្រយ័ត្នបំផុតលោកឲ្យសកម្មជនប្រកាន់ជំហរទន់ភ្លន់តែមិនទន់ជ្រាយរឹងមាំតែមិនរឹងរូសដើម្បីពួកចិត្តពរដ្ឋលោកកឹមសុខាបន្ថែមថាលទ្ធផលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់បង្ហាញកាន់តែច្បាស់ថាភាគរយនៃអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិស្ទើរស្មើនឹងគណៈបក្សប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចបច្ចុប្បន្នលទ្ធផលបង្ហាញពីកម្លាំងគ្រប់គ្រងរបស់គណៈបក្សប្រជាជនកម្ពុជាកាន់តែធ្លាក់ចុះរីឯគណៈបក្សសង្គ្រោះជាតិកាន់តែកើនឡើងនេះហើយដែលធ្វើឲ្យផ្លូវនយោបាយកាន់តែតូចចង្អៀតលោកយើងនៅជាមានដែរបងប្អូនកាន់តែគិតនេះកាន់តែជាទៀតជឿហេបងប្អូនជាទៀតណាជាទៀតក្នុងន័យថាគេមិនប្រងចាញ់ណាមែនទេបងប្អូនអារម្មណ៍លោកបាក់ជាទៀតបញ្ហាវានៅច្រើនតទៅមុខទៀតដែលយើងត្រូវធ្វើនេះហើយដែលហៅថាជាទៀតតាកតងនឹងការលើកឡើងរបស់ប្រធានគណៈបក្សសង្គ្រោះជាតិនេះប្រធានគណៈបក្សប្រជាជនកម្ពុជាថ្លែងជាសាធារណៈរិះគន់គណៈបក្សប្រឆាំងថាដៃម្ខាងប្រកាសទទួលយកលទ្ធផលឆ្នោតហើយដៃម្ខាងវាយប្រហារគណៈបក្សប្រជាជនកម្ពុជានិងកោះចោបលោកក៏ប្រមានដែរថាសង្គ្រាមមិនចាំបាច់តែមានអាវុធនោះទេតែវាក៏អាចកើតចេញពីអណ្ដាតរបស់គណៈបក្សប្រឆាំងដែរខ្ញុំគិតថាពួកគេមិនផ្ដល់ឲ្យយើងនៅសេចក្ដីសុខណាមួយទេយើងត្រូវតែតស៊ូជំនះទប់ស្កាត់នៅអ្វីដែលជាធាតថាសេរពុះនិងសាហាវរបស់ពួកគេបើតាមសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយលោកសូចន្ទថាគណៈបក្សសង្គ្រោះជាតិនៅតែមានជំហររឹងមាំដោយសារតែមានគោលនយោបាយល្អប្រកាន់គោលការណ៍អហិង្សានិយមមានភាពរឹងមាំផ្ទៃក្នុងទាំងនៅថ្នាក់ជាតិនិងថ្នាក់មូលដ្ឋានជាក់ស្ដែងគណៈបក្សនេះទទួលរងនឹងការគាបសង្កត់យ៉ាងខ្លាំងតាំងពីឆ្នាំ2013មកប៉ុន្តែគណៈបក្សនេះនៅតែរឹងមាំហើយទទួលបានអាសនៈកើនឡើងជាបន្តបន្ទាប់ខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងបាទពលរដ្ឋនៅឯស្រុកបាធាយខេត្តកំពង់ចាមឯនោះវិញលើកឡើងថាពួកគាត់នៅតាមជនបទពិសេសនៅតំបន់ដាច់ស្រយាលមិនសូវបានស្គាល់មុខអភិបាលខេត្តទេពួកគាត់ចង់ឲ្យអភិបាលខេត្តថ្មីដែលទើបនឹងទទួលបានតំណែងក៏បីចោះមូលដ្ឋានឲ្យបានញឹកញាប់ដើម្បីស្ដាប់ពីទុកកង្វល់របស់ពលរដ្ឋផ្ទាល់ជាជាងស្ដាប់តែតាមរបាយការណ៍របស់អាជ្ញាធរថ្នាក់ក្រោមដែលពេលខ្លះមិនបានឆ្លោះបញ្ចាំងពីការពិតសំណូមពររបស់ប្រជាពលរដ្ឋធ្វើឡើងក្រោយពេលដែលអភិបាលខេត្តកំពង់ចាមថ្មីលោកគួចចម្រើនបានទទួលដំណែងជាផ្លូវការជំនួសអតីតអភិបាលខេត្តចាស់លោកលុនលំថៃកាលពីថ្ងៃទី27ខែមិថុនាពលរដ្ឋនៅឯឃុំសណ្ដែកស្រុកបាធាយលោកយុនយ៉ុងមានប្រសាសន៍ថាបញ្ហាប្រឈមនៅថ្នាក់មូលដ្ឋានជាច្រើនដែលជួបប្រទះកន្លងមកដូចជាផលិតផលកសិកម្មគ្មានទីផ្សារឬក៏មានតម្លៃថោកប្រព័ន្ធធារាសាស្ត្រមិនមានគ្រប់គ្រាន់សម្រាប់កសិករយកទឹកដាក់ស្រែនៅពេលដែលមានរដូវប្រាំងរាំងស្ងួតម្ដងជាដើមចំណែកឯពលរដ្ឋមួយរូបទៀតគឺលោកកឹមញ៉ក់បានយល់ថាប្រសិនបើអាជ្ញាធរខេត្តថ្មីដាក់ចិត្តស្រឡាញ់និងគិតគូរដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានពិតប្រាកដមែននោះគណៈអភិបាលខេត្តថ្មីក៏បីចោះមូលដ្ឋានឲ្យបានច្រើនជៀសវាងជឿតែលើរបាយការណ៍របស់មន្ត្រីថ្នាក់ក្រោមបាទសូមឲ្យចោះមកផ្ទាល់មកមើលស្ថានភាពនៅមូលដ្ឋានឃុំសណ្ដែកនេះតើមានប្រព័ន្ធទឹក
មានបលាយទឹកដែរឬអត់អញ្ចឹងសូមឲ្យលោកចុះមកមើលផ្ទាល់ហ្មងដើម្បីទៅយកទៅមើលប្រព័ន្ធទឹកត្រង់ណាដែលអាចទាញយកមកដល់មូលដ្ឋានភូមិហើយមានបលាយស្រាច់អាដាមនឹងហ្មងនឹងបានមកឃើញផ្ទាល់ហើយធ្វើម៉េចបាទកុំឲ្យចាញ់ឲ្យបាល់ខែមុនធ្វើយកស្នាដៃឲ្យមានកិត្តិយសបាទមន្ត្រីសង្កេតអង្គការអាសង្កេតសាស្វាគមអាត់ហុកគឺខេត្តកំពង់ឆ្នាំងនោះលោកព្រំមនីទទួលស្គាល់ថាសកម្មភាពចុះមូលដ្ឋានរបស់អាជ្ញាធរដើម្បីដឹងសោកតក់និងដោះស្រាយបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋនៅមានកម្រិតក៏ប៉ុន្តែបើមានសកម្មភាពចុះមូលដ្ឋានច្រើនគឺនៅរដូវកាលរបស់ឆ្នោតនឹងចុះទៅពង្រឹងគណៈបករបស់ខ្លួនតែប៉ុណ្ណោះឯងខេត្តកំពង់ចាមមានស្រុកចំនួន9និងក្រុងចំនួន1ដែលមានប្រជាពលរដ្ឋសរុបជាង1លាននាក់បាទលោកនាងជាទីមេត្រីឥឡូវតកតងជាមួយនឹងបញ្ហាបោះឆ្នោតវិញម្ដងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមមានចាត់វិធានការផ្លូវច្បាប់លើក្រុមបន្ទប់ស្ថានភាពដែលជាបណ្ដុំអង្គការសង្គមស៊ីវិល40ស្ថាប័នដែលបានវាយតម្លៃថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នេះមិនមានលក្ខណៈសេរីខ្វះយុត្តិធម៌និងរដ្ឋបတ်សេរីភាពក្រោយការព្រមមាននេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃប្រកាសថាក្រសួងនឹងចាត់ឲ្យក្រុមជំនាញពិនិត្យមើលករណីនេះលោកប្រាជ្ញមានសេចក្តីរាយការណ៍ជំនាញព័ត៌មាននេះខ្ញុំសូមប្រកាសថាយើងមិនអនុញ្ញាតឲ្យអ្នកណាមួយក៏ខ្លាំងសម្ភាររបស់នេះទូគណៈបកប្រជាជនកម្ពុជានៅតែឈ្នះការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017នេះច្រើនលើសលោកក្តីប៉ុន្តែប្រធានគណៈបកនេះមិនពេញចិត្តចំពោះសកម្មភាពអង្គការសង្គមស៊ីវិលដែលចេញមុខវាយតម្លៃលើការបោះឆ្នោតថានៅតែខ្វះយុត្តិធម៌និងមានការរឹតត្បិតលើសេរីភាពបញ្ចេញមតិថ្លែងនៅមុខសមាជិកជាង 50,000 នាក់ក្នុងពិធីខួបលើកទី66ឆ្នាំនៃថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជាថ្ងៃទី28ខែមិថុនាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ប្រកាសថាប៉ុន្មានថ្ងៃនេះបន្ទប់ស្ថានភាពធ្វើលទ្ធផលបោះឆ្នោតអាប់អួរលោកនាយករដ្ឋមន្ត្រីចោទសួរថាតើបន្ទប់ស្ថានភាពមានការអនុញ្ញាតត្រឹមត្រូវស្របតាមច្បាប់ស្តីពីការគ្រប់គ្រងអង្គការសង្គមស៊ីវិលដែរឬទេហើយបើគ្មានទេក្រសួងមហាផ្ទៃត្រូវចាត់វិធានការសូមអាយដាមសម្ដេចកលាហោមសខីពិនិត្យបញ្ហាទី1បន្ទប់ស្ថានភាពស្របច្បាប់ឬទេបើមិនស្របច្បាប់ណៃធ្វើកន្លងទៅត្រូវទទួលទោសបែបណាក្នុងពេលដែរប្រទេសរបស់យើងមានច្បាប់ស្តីពីការគ្រប់គ្រងអង្គការក្រៅរដ្ឋាភិបាលបន្ទប់ស្ថានភាពជាមួយនឹងបកគឺដើរស្របគ្នាជាមួយនឹងសកម្មភាពការដែលបានចេញមកចំណែករដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានឆ្លើយនឹងសំណួររបស់ក្រុមអ្នកកសែតក្រោយបញ្ចប់វិធីនេះយ៉ាងខ្លីថាលោកនឹងចាត់ឲ្យក្រុមជំនាញពិនិត្យលើករណីនេះប៉ុន្តែលោកមិនអត្ថាធិប្បាយថានឹងចាត់វិធានការបែបណាទេចំពោះប័ណ្ណបញ្ជីរបស់លោកហ៊ុនសែននៅពេលនេះបញ្ជាក់បន្ថែមពីលោកសខេងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រអាចដឹងថាបន្ទប់ស្ថានភាពមិនបានចុះឈ្មោះនៅក្រសួងមហាផ្ទៃទេលោកថារដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកពលលឹមជាអ្នកទទួលបន្ទុកស៊ើបអង្កេតករណីនេះដើម្បីពិនិត្យមើលផ្លូវច្បាប់ឆ្លើយតបការចោទប្រកាន់របស់លោកហ៊ុនសែនអង្គការសង្គមស៊ីវិល2គឺអង្គការ Confrel និងអង្គការ Netflix បានចេញសេចក្តីប្រកាសព័ត៌មានស្ដីពីសកម្មភាពនិងគោលបំណងនៃបន្ទប់ស្ថានភាពប្រភពដដែលបញ្ជាក់ថាបន្ទប់ស្ថានភាពជាវេទិកាអព្យាក្រឹតឥតលំអៀងបន្ទប់ស្ថានភាពប្រមូលផ្ដុំធនធាននិងសមត្ថភាពដើម្បីដាក់ពង្រាយអ្នកសង្កេតការក្នុងស្រុកក្នុងថ្ងៃបោះឆ្នោតបន្ទប់ស្ថានភាពចែករំលែកនិងធ្វើបច្ចុប្បន្នភាពព័ត៌មានតកតងការបោះឆ្នោតធ្វើការវិដំឡៃនិងផ្ទៀងផ្ទាត់លទ្ធផលនៃការបោះឆ្នោតដោយផ្អែកលើបទកថាជាតិនិងអន្តរជាតិក្នុងអំឡុងពេលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់សេចក្តីប្រកាសព័ត៌មាននេះបញ្ជាក់ថាក្រោយការបោះឆ្នោតចប់រួចរាល់សកម្មភាពនៃវេទិកាបន្ទប់ស្ថានភាពត្រូវបានប្រកាសបញ្ចប់កាលពីថ្ងៃទី24ខែមិថុនាកន្លងទៅនេះបន្ថែមពីនេះអតីតសមាជិកនៃបន្ទប់ស្ថានភាពនិងជានាយកប្រតិបត្តិនៃគណៈកម្មាធិការអភិជាក្រិតនិងយុតិធធដើម្បីការបោះឆ្នោតដីសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅកាត់ថានិចវិចលោកសំគុណធីមីប្រាប់ថាបន្ទប់ស្ថានភាពគ្រាន់តែជាវេទិកានៃអង្គការសង្គមស៊ីវិលដូច្នេះបន្ទប់ស្ថានភាពមិនបានទៅចុះឈ្មោះនៅក្រសួងមហាផ្ទៃទេចំណែកប្រធានការិយាល័យមេធាវីក្រមនៃច្បាប់អមរិនលោកមេធាវីសុកសំអឿនយល់ថាបន្ទប់ស្ថានភាពមិនមែនជាសម្ព័ន្ធអង្គការសង្គមស៊ីវិលទេគ្រាន់តែជាកន្លែងក្រុមអង្គការសង្គមស៊ីវិលជួបប្រជុំគ្នាធ្វើការមួយរយៈពេលដូច្នេះមិនខុសទៅនឹងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលឡើយការចោទប្រកាន់របស់លោកហ៊ុនសែនមកលើបន្ទប់ស្ថានភាពម្ដងនេះគឺជាលើកទី2ដែលកាលពីថ្ងៃទី26ខែមិថុនាកន្លងទៅលោកហ៊ុនសែនប្រាប់ទៅក្រុមបន្ទប់ស្ថានភាពឲ្យលមមបានហើយបន្ទប់ស្ថានភាពស្តីពីការបោះឆ្នោតថ្មីៗនេះបានចេញសេចក្តីថ្លែងការណ៍វិដំឡៃថា
ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2017កន្លងទៅនេះមិនសេរីមិនត្រឹមត្រូវនិងយុត្តិធម៌ពេញលេញដោយបរិយាកាសគម្រាមកំហែងនយោបាយនិងបញ្ហាមួយចំនួនទៀតក្នុងអំឡុងពេលឃោសនាថ្ងៃសថ្ងៃបោះឆ្នោតនិងថ្ងៃរាប់សន្លឹកឆ្នោតប៉ុន្តែទទួលស្គាល់ថាការបោះឆ្នោតនៅពេលនេះមានភាពល្អប្រសើរជាងមុនខ្ញុំប្រាជ្ញាអាស៊ីសេរីភ្នំពេញបាទអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងចោទប្រកាន់មន្ត្រីមូលដ្ឋានសង្កាត់ឡាបានសៀកនៃគណៈបកប្រជាជនកម្ពុជាថារើសមេភូមិខុសនីតិវិធីលោកអេងឆៃអៀងអំពាវនាវឲ្យរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងត្រួតពិនិត្យជំវិញបញ្ហានេះក្រោយដែលក្រុមប្រឹក្សាសង្កាត់ឡាបានសៀកស្ថិតនៅក្នុងអាណត្តិចាស់បានផ្លាស់ប្តូរមេភូមិចំនួន2រូបអនុប្រធានភូមិនិងជំនួយការភូមិចំនួន2រូបបន្ថែមទៀតកាលពីថ្ងៃទី26ខែមិថុនាលោកអេងចៃអៀងឆ្លើយថាការផ្លាស់ប្តូរមេភូមិនេះមិនអាចធ្វើបានឡើយខណៈដែលរងចាំការប្រកាសសុពលភាពក្រុមប្រឹក្សាសង្កាត់ថ្មីក៏ប៉ុន្តែមន្ត្រីគណៈបកប្រជាជនកម្ពុជានិងជាអភិបាលក្រុងបានលុងបញ្ជាក់ថាការផ្លាស់ប្តូរមេភូមិជាសិទ្ធិរបស់ក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិមុនដែលមិនទាន់ផុតសុពលភាពកោជបបានប្រកាសលទ្ធផលផ្លូវការកាលពីថ្ងៃទី25ខែមិថុនាបង្ហាញថានៅសង្កាត់ឡាវ៉ាន់សៀកគឺគណៈបកសង្គ្រោះជាតិឈ្នះតំណែងចៅសង្កាត់រងទី1និងសមាជិកក្រុមប្រឹក្សា4នាក់ចំណែកឯគណៈបកប្រជាជនកម្ពុជាវិញបានតំណែងចៅសង្កាត់រងទី2និងសមាជិកក្រុមប្រឹក្សាចំនួន4នាក់សមាជិកប្រតិបត្តិគណៈកម្មាធិការអភិជាក្រិតនិងយុតិធធដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅកាត់ថា Netflix លោកសំគុណធីមីបានបញ្ជាក់ថាការផ្លាស់ប្តូរមីភូមិគឺជាទួនាទីរបស់ក្រុមប្រឹក្សាឃុំសង្កាត់ស្ថិតក្នុងអាណត្តិលោកថាក្រុមប្រឹក្សាសង្កាត់ថ្មីដែលត្រូវចូលកាន់តំណែងក្រោយការប្រកាសសុពលភាពអាចនឹងធ្វើការផ្លាស់ប្តូរមេភូមិបានដូចគ្នាប្រសិនបើមានហេតុផលត្រឹមត្រូវតាមច្បាប់កំណត់បាទនៅឯខេត្តបាត់ដំបងឯណោះវិចិត្រករក្នុងស្រុកចំនួន20នាក់បានដាក់តាំងស្នាដៃពិព័រណ៍គំនូរជាង100ផ្ទាំងឲ្យសាធារណជនបានទស្សនាកាលពីថ្ងៃទី24ដល់ថ្ងៃទី25ខែមិថុនានៅក្នុងវិចិត្រសាលសង្កែនៅក្នុងក្រុងបាត់ដំបងគំនូរបែបបុរាណឬហៅថាគំនូរដូចនិងគំនូរសហសម័យបែបទំនើបទាំងនោះគេគូរដោយខ្មៅដៃនិងប្រេងដែលបង្ហាញអំពីប្រធានបទផ្សេងៗគ្នាសូមលោកនាងអញ្ជើញទស្សនាសេចក្តីរាយការណ៍របស់លោកព្រីរនីរុជុំវិញព័ត៌មាននេះអ្នកគ្រប់គ្រងទូទៅនៃវិចិត្រសាលសង្កែថាការដាក់តាំងបង្ហាញផ្ទាំងគំនូរនៅតាមដងផ្លូវសាធារណៈដូចនេះគឺដើម្បីឲ្យមនុស្សទូទៅបានទស្សនាផ្ទាំងគំនូរដែលគូរដោយសិល្បករក្នុងស្រុកដែលមានដាក់តាំងនៅខាងក្នុងវិចិត្រសាលសង្កែកញ្ញាថារាល់ការដាក់តាំងពិព័រណ៍ស្នាដៃសិល្បៈនៅក្នុងវិចិត្រសាលមិនសូវជាមានមនុស្សចូលរួមទស្សនាច្រើននោះទេប៉ុន្តែប្រសិនបើធ្វើនៅទីសាធារណៈវិញគឺមានអ្នកចូលរួមជាច្រើន And especially in Battambang we notice that if we putនៅបាត់ដំបងយើងសង្កេតឃើញថាពេលដែលដាក់តាំងគំនូរសម្ដែងល្ខោនប្រគំតន្ត្រីមនុស្សនាំគ្នាឈប់ម៉ូតូហើយទស្សនាសិល្បៈទាំងនោះដោយស្វ័យប្រវត្តិតែម្ដងកញ្ញាឡូរ៉ាផេធីតបន្ថែមថានៅក្នុងពេលបច្ចុប្បន្ននេះមិនទាន់មានទីផ្សារសម្រាប់សិល្បៈគំនូរច្រើននៅឡើយទេតែវាកំពុងតែមានការរីកចម្រើនដោយសារតែសិល្បករដែលមានទេពកោសល្យជាច្រើនអ្នកកំពុងបង្កើតស្នាដៃរបស់ខ្លួនឲ្យគេបានទទួលស្គាល់នៅក្នុងប្រទេសនិងក្រៅប្រទេសអ្នកចូលរួមទស្សនាពិព័រណ៍នេះម្នាក់សម្ដែងការពេញចិត្តនឹងការដាក់តាំងបង្ហាញផ្ទាំងគំនូរតាមដងផ្លូវនេះព្រោះថាវាធ្វើឲ្យមនុស្សយល់ដឹងអំពីសិល្បៈគំនូរព្រមទាំងអាចទាក់ទាញភ្ញៀវទេសចរចូលមកទស្សនាខេត្តបាត់ដំបងថែមទៀតផងលោកស្រីអំពីវនីឲ្យមានការចូលរួមទស្សនានិងថែរក្សាស្នាដៃសិល្បៈខ្មែរកុំឲ្យបាត់បង់វាដូចធម្មជាតិរស់រវើកហ្មងរូបគំនូរហ្នឹងណាគូមកដូចឃើញដូចរូបពិតពិតពីដើមអញ្ចឹងហើយបើសិនជាអាចនេះអីខ្ញុំចង់ឲ្យលើថាយើងនាំនេះថែរក្សារបស់បុរាណហ្នឹងទុកទៅល្អសិល្បករគំនូរដែលសម្ដែងការគូររូបគំនូរផ្ទាល់នៅក្នុងពិព័រណ៍នេះឲ្យដឹងថាសិល្បករត្រូវការសេរីភាពដើម្បីបង្កើតស្នាដៃអ្វីមួយបើសិនជាសិល្បករព្យាយាមលក់គំនូររបស់ខ្លួនឲ្យអតិថិជននោះសិល្បករនឹងបាត់បង់នូវអ្វីដែលខ្លួនចង់ធ្វើព្រោះថាសិល្បៈវាបម្រើឲ្យមនោសញ្ចេតនាលោកថាអ្នកទស្សនាគំនូរមិនគួរគិតទុកជាមុនថារាល់ផ្ទាំងគំនូរសុទ្ធតែបង្កប់អត្ថន័យនោះឡើយតើគំនូរនឹងគេត្រូវតែគូពីអីគេគិតពីអីភាគច្រើនមនុស្សភាគច្រើនមកមើលគេថាគំនូរប្រភេទអញ្ចឹងវាត្រូវតែមានន័យវាត្រូវតែអីអញ្ចឹងគាត់មកមើលគាត់បានដាក់ទៅថែក្នុងក្បាលគាត់ថាវាត្រូវតែមានន័យអីចឹងកាលណាគាត់ប្រឹងមើលរន័យហ្នឹងគឺគាត់ផ្លេចសិល្បៈហើយកញ្ញាឡូរ៉ាអ្នករៀបចំតាំងពិព័រណ៍នេះលើកឡើងថាបាត់ដំបងជាទីក្រុងសិល្បៈដូចនេះសិល្បករត្រូវរៀបចំពិព័រណ៍និងបុណ្យសិល្បៈឲ្យបានច្រើនដើម្បីឲ្យសិល្បៈមានការរីកចម្រើន
ទោះបីជាមិនសូវមានអ្នកចូលរួមទស្សនាមកពីខេត្តផ្សេងផ្សេងទៀតក៏ដោយកញ្ញានៅតែសង្ឃឹមថានៅពេលអនាគតនឹងមានអ្នកចូលរួមទស្សនាការតាំងពិពណ៌នាសិល្បៈផ្សេងផ្សេងច្រើនឡើងនៅក្នុងខេត្តបាត់ដំបងខ្ញុំព្រីនេរុអាស៊ីសេរីភ្នំពេញបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមុនណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា Thank you.